បាទសួស្តីបងប្អូនសរសានសិស្សថ្នាក់ទី11ទាំងអស់គ្នាតោះចេះថ្ងៃនេះវើលមកជួបជាមួយលោកគ្រូសាជាថ្មីម្ដងទៀតហើយបាទនៅលើមេរៀនទី10ដែលយើងបានសិក្សាអំពីរដ្ឋបាលសាធារណៈណាបាទអញ្ចឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗសូមបងប្អូនចូលតកាន់គេហទំព័រ YouTube ហើយវារកពាក្យភូម៉ូនីកាណានោះបងប្អូននឹងឃើញ Channel បាទដែលមាននិមិត្តសញ្ញា ន always... ោះដ pues, uh, no, da, ូចដ nah. um, nah. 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 ែលបានបង្ហាញនៅក្នុងស្លាយទី1រួចចុច subscribe ឬក៏ចុចពាក្យថាជាវចំពោះកម្មវិធីពណ៌ភិសាខ្មែរបាទនឹងដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីថ្មីបន្តទៀតបាទតោះអញ្ចឹងកុំអោយខាតពេលយើងនឹងចូលទៅខ្លឹមសារមេរៀនរបស់យើងតែម្ដងណាដែលយើងនឹងសិក្សាអំពីរដ្ឋបាលសាធារណៈបាទអញ្ចឹងតាអ្វីទៅជារដ្ឋបាលសាធារណៈមេរៀនទី10របស់យើង បាទរដ្ឋបាលសាធារណៈអញ្ចឹងសួរថាអ្វីទៅជារដ្ឋបាលសាធារណៈរដ្ឋបាលសាធារណៈគឺមកពីពាក្យថារដ្ឋបាលបូកសាធារណៈណារដ្ឋបាលបូកសាធារណៈរដ្ឋបាលស្មើនឹងឬក៏មានន័យថាការរក្សាការគ្រប់គ្រប់គ្រងសាធារណៈមានន័យថាជាទូទៅមិនចំពោះក្នុងណាម្នាក់ឬក៏អ្វីមួយដែលគេប្រើសម្រាប់ទាំងអស់ទាំងអស់គ្នាដូចនេះរដ្ឋបាលសាធារណៈ តាមន័យទូលាយគឺយើងអាចនិយាយបានថារដ្ឋបាលគឺសម្ដៅទៅលើសកម្មភាពគ្រប់គ្រងហើយជួនកាលគឺសម្ដៅទៅលើអង្គការដែលគ្រប់គ្រងអញ្ចឹងមានន័យថាពាក្យថារដ្ឋបាលមានន័យពីរទីមួយគឺសម្ដៅទៅលើសកម្មភាពគ្រប់គ្រងប៉ុន្តែទីពីរគឺសម្ដៅទៅលើអង្គការដែលគ្រប់គ្រប់គ្រងន័យទាំងពីរនេះគឺយើងប្រើបានទាំងខាងវិស័យអក្សរសាស្ត្រទាំងខាងវិស័យរដ្ឋឬក៏សាធាសាធារណៈ រដ្ឋបាលសាធារណៈនឹងគឺជាអ្វីឲ្យពិតប្រាកដអញ្ចឹងតាមនៃទី1រដ្ឋបាលសាធារណៈមានន័យថាជាសកម្មភាពគ្រប់គ្រងណាបងយល់ពាក្យថាសកម្មភាពហ្នឹងគឺជាការអនុវត្តជាការធ្វើការក្នុងការគ្រប់គ្រងឧទាហរណ៍គេនិយាយថាកិច្ចការរដ្ឋបាលរបស់ក្រមហ៊ុនកាដេមួយណាកិច្ចការរដ្ឋបាលរបស់ក្រមហ៊ុនកាដេមួយអញ្ចឹងខាងរដ្ឋបាលគាត់មានសិទ្ធិក្នុងការធ្វើអីណាកិច្ចការងាររដ្ឋបាលគាត់គ្រប់គ្រងទៅលើបុគ្គលិកគាត់មានសិទ្ធិក្នុងការរៀបចំផែនការ សាមសេងក្នុងក្នុងក្រុមហ៊ុនកាត់ D មួយនេះបាទនេះជាការងារការងារការងាររដ្ឋបាលណាបាទហើយកិច្ចការរដ្ឋបាលរបស់ក្រសួងវិញគឺសំដៅទៅលើឧទាហរណ៍ដូចជាកិច្ចការរដ្ឋបាលរបស់ក្រសួងពាណិជ្ជកម្មបាទអញ្ចឹងតើក្រសួងពាណិជ្ជកម្មនឹងគាត់មានកិច្ចការងាររដ្ឋបាលគាត់យ៉ាងដូចម្ដេចដូចជាងារក្នុងការផ្ដល់សេវាកម្ម ការដាល់ឬអនុញ្ញាតឲ្យធ្វើពាណិជ្ជកម្មនេះចម្ពោះវិស័យរដ្ឋឬក៏សាធារណៈបាទចំណាយអេនីមួយទៀតនេះនៃទី2បាទគឺសម្ដៅទៅលើអង្គការដែលគ្រប់គ្រងណាសម្ដៅទៅលើអង្គការដែលគ្រប់គ្រងលែងសម្ដៅលើសកម្មភាពហ្នឹងបាទឧទាហរណ៍ដូចជាក្រមប្រកាសវិបាលរបស់ក្រមហ៊ុនអាហាររាននេះរានណាសម្រាប់វិស័យឯកជនគឺសម្ដៅទៅលើក្រុមដែលគ្រប់គ្រងឲ្យ ក្រមហ៊ុនវិញណាដែលគ្រប់គ្រងឲ្យក្រមហ៊ុនឯកជនទៅវិញចំណែកឯខាងរដ្ឋវិញគឺក្រសួងពាណិជ្ជកម្មណានេះគឺយើងសម្ដៅទៅលើក្រសួងទៅលើស្ថាប័នណាតាមនៃទី2គឺសម្ដៅទៅលើក្រសួងឬក៏ស្ថាប័នឥឡូវខ្ញុំឧទាហរណ៍ងាយងាយមួយទៀតតាកតូនទៅនឹងបើយើងរៀនយើងជាសិស្សអញ្ចឹងយើងឧទាហរណ៍តាកតូននឹងការងារនៅក្នុងសាលារៀនចា៎បាទសកម្មភាពគ្រប់គ្រងនេះការងាររដ្ឋបាលគេហៅថារដ្ឋបាលគ្រប់គ្រង គ្រប់គ្រងទៅលើបុគ្គលិកណាគ្រប់គ្រងទៅលើបុគ្គលិកអញ្ចឹងដើម្បីគ្រប់គ្រងទៅលើបុគ្គលិកគេត្រូវមើលកិត្តទៅលើអីគ្រប់គ្រងទៅលើអីការងាររដ្ឋបាលថ្នាក់រៀនណាមានសិភៅឯកសារស្អីខ្លះណាសម្រងអត្តបត្របញ្ជីវត្តមានជីស្រង់បន្ទុកមានអីផ្សេងផ្សេងអញ្ចឹងបាទអញ្ចឹងណាបាទគឺកិច្ចការនៃការគ្រប់គ្រប់គ្រងបាទកិច្ចការនៃការគ្រប់គ្រង តើដល់ពេលតាមនីតិទី2គេហៅថាអង្គការគ្រប់គ្រងគឺសំដៅទៅលើអង្គភាពដែលគ្រប់គ្រងបាទអង្គភាពដែលគ្រប់គ្រងអញ្ចឹងលែងជាសកម្មភាពនេះទៅសំដៅទៅលើអង្គភាពឲ្យសាលារៀននោះគឺមានអីការិយាល័យក្រុងឬក៏មន្ទីរអបរំយុវជននិងកីឡាខេត្តអញ្ចឹងមាននីតិ2នេះរដ្ឋបាលសាធារណៈ ជាស្ថាប័នទាំង lain ដែលមាននៅក្នុងរដ្ឋនីមួយនីមួយមានទួនាទីបម្រើប្រយោជន៍សាធារណៈឬបម្រើប្រយោជន៍រួមទូទៅហើយជាទូទៅរដ្ឋបាលសាធារណៈស្ថិតនៅក្រោមការដឹកនាំរបស់អង្គការនីតិប្រដ្ឋប្រតិបត្តិអញ្ចឹងមានន័យថានេះនៅកន្លែងនេះគឺគេចង់សម្ដៅទៅលើអង្គការដែលគ្រប់គ្រងណាសម្ដៅទៅលើអង្គការគ្រប់គ្រងអញ្ចឹងអង្គការគ្រប់គ្រងឬអង្គភាពដែលគ្រប់គ្រងរដ្ឋបាលសាធារណៈ យើងមើលទៅលើវិស័យអឺទីស្យោគឺយើងគ្រប់គ្រងដោយមន្ទីរទេទីស្យោណាអប់រំគឺយើងគ្រប់គ្រងទៅដោយក្រសួងអប់រំយុវជននិងកីឡាចិត្តណាអញ្ចឹងអឺរដ្ឋបាលសាធារណៈរបស់ហ្នឹងគឺស្ថិតក្រោមការដឹកនាំរបស់អង្គការនីតិប្រតិបត្តិដែលរដ្ឋបាលសាធារណៈហ្នឹងគឺ មានតួនាទីក្នុងការបម្រើប្រយោជន៍ដល់ប្រជាជនរក្សាសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាជនណាផ្តល់ការអប់រំផ្គត់ផ្គង់សេវាសុខាភិបាលឬក៏ប្រព័ន្ធអគិសនីប្រព័ន្ធទិរីសាអីជាដើមណាជូនដល់ប្រជាប្រជាជនតើរដ្ឋបាលសាធារណៈឬក៏ការគ្រប់គ្រងហ្នឹងវាកើតឡើងតាំងពីពេលណាមកណារដ្ឋបាលសាធារណៈហ្នឹងកើតឡើងតាំងពីពេលណាមក រដ្ឋបាលសាធារណៈបើយើងសង្កេតមើលតាមឯកសារតាមប្រវត្តិសាស្ត្រយើងឃើញថារដ្ឋបាលសាធារណៈនេះកើតឡើងតាំងពីយូឡុងណាណាមកហើយណាព្រោះមនុស្សត្រូវការរសក្នុងសេចក្តីសុខអញ្ចឹងដើម្បីរសក្នុងសេចក្តីសុខបានចាំបាច់ត្រូវតែមានការគ្រប់គ្រប់គ្រងបើមិនគ្រប់គ្រងមនុស្សនឹងរស់នៅដោយដោយសត្វអញ្ចឹងដែរណាបាទ រុះរើដោយស័ក្តិចឹងដែរប្រើអំណាចក្នុងការគៀបសង្កត់ឬក៏គ្រប់គ្រងទៅលើអ្នកដែលទុនទុនសោជាឲ្យមនុស្សត្រកការសេចក្តីសុខត្រកការវិភាពថ្លៃថ្នូរត្រកការសวัสดิភាពត្រកការសេរីភាពនិងពង្រីកមូលដ្ឋានដែលគេរស់នៅឬក៏ធ្វើការគ្រប់គ្រងទៅលើដែនដីដែលខ្លួនកំពុងរស់រនៅ យើងមើលអំពីប្រវត្តិរដ្ឋបាលសាធារណៈអន្តរជាតិណាយើងទៅគលេចមើលប្រវត្តិរដ្ឋបាលសាធារណៈអន្តរជាតិទាំងអស់គ្នានៅសម័យបុរាណនៅប្រទេសអេស៊ីបយើងឃើញមានការកសាងប្រព័ន្ធទិរីសាសដើម្បីគ្រប់គ្រងទឹកដែលតែងតែជន់លិចពីទន្លេនីលអញ្ចឹងទន្លេនីលនឹងតែងតែជន់លិចទៅលើដំបន់ឬកភូមិរបស់ប្រជាពលរដ្ឋក្នុងការរស់នៅដែលការជន់លិចនឹងស្ទើរតែ ពិបាកក្នុងការរស់នៅដែលបំផ្លាញនូវផលដំណាំឬក៏អាយុជីវិតរបស់ប្រជាពលរដ្ឋអញ្ចឹងដើម្បីគ្រប់គ្រងនូវរាល់ការជន់លិចពីទន្លេនីលប្រទេសអេស៊ីបបានកសាងប្រព័ន្ធទិរីសាស្ដ្រដើម្បីគ្រប់គ្រងណាដើម្បីបញ្ជៀសណាបង្ហូរទឹកចេញពីទន្លេនីលបាទអញ្ចឹងការរៀបចំគ្រប់គ្រងឃើញណាការរៀបចំគ្រប់គ្រងឲ្យតែយើងឮពាក្យថារៀបចំគ្រប់គ្រងនេះឯងគឺជារដ្ឋបាលសាធារណៈមួយឯង រដ្ឋបាលសាសធម៌ទី2យើងឃើញនៅរជ្ជកាលស្ដេចហានឆ្នាំ206មុនគ្រិស្តសករាជដល់ឆ្នាំ2020ក្រោយគ្រិស្តសករាជនៅពេលដែលប្រមហាខ្សត្របានយល់ស្របជាមួយខុងជឺក្នុងការរៀបចំរាជការដោយមនុស្សមានគុណធម៌និងសមត្ថភាពក្នុងការធ្វើឲ្យមនុស្សរស់នៅប្រកបដោយសុភមង្គលបាទមានន័យថាជាការគ្រប់គ្រងទៅលើ រាជការណាជាការគ្រប់គ្រងទៅលើរាជការដែលមិនបណ្ដោយឲ្យរាជការធ្វើទៅតាមអំពើច្រិតដែលមិនរើសយករាជការដែលមានតែចំណេះដឹងមានតែសមត្ថភាពទេគឺចាំបាច់ត្រូវតែគូសសំជាមួយនឹងគុណធម៌បើយករាជការដែលមានតែសមត្ថភាពគេនឹងយកសមត្ថភាពដែលខ្លួនមានទៅបំរើផលប្រយោជន៍ខ្លួនឯងដែលមិនគិតទៅលើសេចក្តីសុខរបស់ប្រជាពលរដ្ឋទេអញ្ចឹងចាំបាច់ត្រូវតែគូសសំជាមួយនឹងគុណធម៌កាលណាមានសមត្ថភាពហើយនឹងមានគុណធម៌ទោះបីគាត់ចង់ធ្វើរឿងដែលមិនគួ ក៏គាត់មានគុណភាពនៅក្នុងខ្លួនគាត់អាចពិចារណាបានថានឹងប៉ះពាល់ទៅដល់អ្នកណាស់ណាអ្នកណាដែលរងគ្រោះដោយសារគាត់ណាចំណែកឯនៅប្រទេសអឺរ៉ុបវិញគឺเคยដូចជានូវចក្រភពក្រិចរូម៉ាំងអេស្ប៉ាញណាសាធារណៈរដ្ឋបាលសាធារណៈរបស់ពួកគេត្រូវបានត្រួតត្រាដោយស្ដេច ទាំងច្បាប់ទាំងនីតិវិធីទាំងຫຼາຍផងដែរអញ្ចឹងគ្រប់នីតិវិធីទាំងអស់គឺព្រះមហាក្សត្រណាស្ដេចគឺជាអ្នកគ្រប់គ្រប់គ្រងបាទអញ្ចឹងកាលណាមាននៃក្នុងការគ្រប់គ្រងណាគ្រប់គ្រងទៅលើផ្នែកអីមួយឬក៏ទៅលើផ្នែកទាំងស្រុងនៃកិច្ចការសាធារណៈគឺជារដ្ឋបាលសាធារណៈហ្នឹងហើយយើងក៏លេខមើលប្រវត្តិរដ្ឋបាលសាធារណៈនៅក្នុងប្រទេសកម្ពុជាយើងវិញ តាំងពីសម័យដើមរហូតមកសង្គមខ្មែរគឺបានរៀបចំគ្រប់គ្រងប្រទេសជាតាមព្រះតីរបស់ព្រះរាជាដោយអ្នករាជការទាំងអស់ត្រូវបានព្រះរាជាត្រាស់បង្គាប់ចាត់តាំងដោយផ្ទាល់របស់ព្រះអង្គចាត់តាំងដោយផ្ទាល់របស់ព្រះអង្គចឹងរលការគ្រប់គ្រងក្នុងការដឹកនាំគឺព្រះមហាក្សត្រជាជាអ្នកគ្រប់គ្រប់គ្រងបើជាងកាលេចទៅមើលក្នុងសម័យអង្គរយើងមានអំណាច3អំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចដុលាតលាការ ដែលអំណាចទាំង3នេះគឺត្រូវបានគ្រប់គ្រងដោយព្រះមហាស្ដេចព្រះអង្គជាអ្នកសម្រេចកិច្ចការនយោបាយទាំងក្នុងនិងក្រៅប្រទេសព្រមទាំងសម្រេចទៅលើកិច្ចការសង្គ្រាមផងដែរណាសម្រេចទៅលើកិច្ចការសង្គ្រាមផងដែរព្រះមហាស្ដេចព្រះអង្គចេញច្បាំងដោយផ្ទាល់ស្នាព្រះហោះរបស់ព្រះអង្គជាស្ដេចជាឧទាហរណ៍យើងឃើញដូចជាព្រះបាទជ័យវរ្ម័នទី7ជាដើមនេះជាការគ្រប់គ្រងណាគ្រប់គ្រងក្បួនទ័ពដោយផ្ទាល់ព្រះអង្គតែម្ដង នៅឆ្នាំ1986នៅពេលដែលបារាំងបានចូលមកត្រួតត្រាចូលមកកាន់កាប់អំណាចរបស់រដ្ឋកម្ពុជាយើងពួកគេបានរៀបចំការគ្រប់គ្រងប្រទេសតាមលក្ខណៈបច្ចេកទេសក្នុងនោះគឺរៀបចំឲ្យមានការឲ្យមានជាស្ថាប័នសាធារណៈនិងប្រព្រឹត្តទៅរបស់ស្ថាប័នសាធារណៈដោយមានការរួមគ្នារវាងបារាំងនិងរាជការរដ្ឋបាលរដ្ឋាភិបាលខ្មែរ ហើយនៅឆ្នាំនោះដែរគឺរដ្ឋធម្មនុញ្ញខ្មែរដំបូងគេបង្ខំបានបង្កើតឡើងណាបាននៅពេលហ្នឹងគឺបានបង្កើតឡើងដូចឆ្នាំ1940 47ដែលប្រទៀនដោយឲ្យប្រើប្រាស់ដោយព្រះមហាក្សត្រព្រះបាទបរមរតនកោដព្រះបាទនរោដមសីនេះនោះឃើញណាអញ្ចឹងគឺថានៅក្នុងប្រទេសកម្ពុជាយើងតាំងពីសម័យមុនរហូតមកដល់សម័យអនាគមនិយមបរ ང་ យើងឃើញមានរៀបចំប្រព័ន្ធនីតិការគ្រប់គ្រប់គ្រង ហ What ើយបានកំណត់រដ្ឋធម្មនុញ្ញដើម្បីឲ្យបាជីពរដ្ឋអនុវត្តតាមដើម្បីឲ្យរាជការសាធារណៈទាំងអស់ធ្វើតាមរដ្ឋធម្មនុញ្ញដែលបានកំណត់ណាដែលដាក់ឲ្យប្រើដោយបែបបាសុំចុចចុច Subscribe មើល Channel ខ្ញុំ Monica រដ្ឋបាលសាធារណៈបែបបុរាណចັ້ງកាលពីសម័យមុនការគ្រប់គ្រងរដ្ឋគឺយើងគេហៅថារដ្ឋបាលសាធារណៈតាមបែបបុរាណចັ້ງបែបបុរាណមានន័យថា ការគ្រប់គ្រងដែលគោលការណ៍សំខាន់ៗនៃរដ្ឋបាលសាធារណៈនោះគឺគ្រប់គ្រងដោយច្បាប់ឬបទបញ្ញត្តិរដ្ឋបាលមានន័យថាអ្វីៗទាំងអស់គឺត្រូវបានបង្កើតឡើងដោយច្បាប់និងបទបញ្ញត្តិនានាដែលចេញពីច្បាប់នោះអញ្ចឹងបទបញ្ញត្តិស្អីក៏ដោយគឺអាងតែយកច្បាប់យកមកនិយាយយកមកបកស្រាយណាហើយអាជ្ញាធរត្រូវបានបង្កើតឡើងដោយដោយច្បាប់ច្បាប់កំណត់មកយ៉ាងណាគឺត្រូវតែធ្វើធ្វើយ៉ាងហ្នឹង ដោយមិនមានភាពតឹងផ្លន់ឬក៏អាចបាត់បែនបានរជ្ជនាសម្ព័ន្ធទៅតាមឋានានុក្រមច្បាស់លាស់ដោយមានការបែងចែកអំណាចក្នុងការដឹកនាំណាចែកអំណាចក្នុងការដឹកនាំចែកជា3ផ្នែកនីតិបញ្ញត្តិប្រតិបត្តិនិងតម្លាការលទ្ធផលវិធីសាស្ត្រសកម្មភាពការងារ ត្រូវបានចងក្រងជាឯកសារដើម្បីងាយស្រួលក្នុងការអនុវត្តនិងដោះស្រាយនៅពេលមានរឿងរាវផ្សេងគ្នាកើតឡើងអញ្ចឹងមានន័យថាការគ្រប់គ្រងតាមបែបរដ្ឋបាលសម័យបុរាណរដ្ឋបាលសាធារណៈបែបបុរាណគឺគ្រប់គ្រងដោយសម្អាងទៅលើឯកសារទាំងស្រុងណាគ្រប់គ្រងនិងដោះស្រាយដោយសម្អាងទៅលើឯកសារទាំងស្រុងបញ្ហាដែលផ្សេងគ្នាដែលដូចគ្នាយកមកដោះស្រាយណាយកមកដោះស្រាយដោយមើលទៅលើអ្វីដែលបានកាត់ត្រា អត្តនលพลនអត់ចេះដោះស្រាយដោយបញ្ញាដោយភាពប៉ិនប្រសប់ទេកន្លែងការងាររដ្ឋបាលត្រូវតែជាកន្លែងដែលមានវិជាជីវៈច្បាស់លាស់ដោយមានទាំងការបណ្ដុះបណ្ដាលត្រឹមត្រឹមត្រូវបាទអញ្ចឹងក្នុងការធ្វើការងារគឺរើសចិញ្ចពីអ្នកដែលមានសមត្ថភាពឲ្យជាកន្លែងដែលមានវិជាជីវៈច្បាស់ច្បាស់លាស់ណាបើនៅក្នុងជានីយឯកទេសយកមកមកធ្វើការតែម្ដង ការិយាល័យមានការអភិវឌ្ឍពេញលਿੰកការធ្វើការងាររបស់មន្ត្រីក៏មានសមត្ថភាពហើយធ្វើការបានពេញលਿੰកដែរអញ្ចឹងការធ្វើការងាររបស់មន្ត្រីគឺធ្វើបានពេញលਿੰកជាប់លាប់បានល្អប្រសិទ្ធភាពនៃការគ្រប់គ្រងចេញពីឋានៈលើដោយផ្ទាល់ចាំអ្វីដែលជាការទទួលខុសត្រូវគឺត្រូវតែទទួលខុសត្រូវទៅលើឋានៈឋានៈលើការតែងតាំងការកំណត់មុខតំណែងណាមួយគឺចេញពីឋានៈលើជាអ្នកជ្រើសរើស គេថារដ្ឋបាលអឯកភាពឬក៏រដ្ឋបាលមូលដ្ឋានបើរដ្ឋបាលកណ្ដាលបាទណាសំដោះណាគឺរដ្ឋបាលកណ្ដាលជាអ្នកកំណត់ជាអ្នកបែងចែកមកការគ្រប់គ្រងតម្រូវឲ្យមានការយល់ដឹងនិងអនុលោមទៅតាមច្បាប់ទម្លាប់ណាធ្វើឲ្យក៏ដោយគឺត្រូវតែកឹតទៅលើច្បាប់ទម្លាប់បាទការគ្រប់គ្រងតាមបែបកាយាធិបតីមានន័យថាមន្ត្រីអាចឆ្លៀតយកអំណាចដែលរដ្ឋបគោលឲ្យទៅប្រើឬក៏បំរើប្រយោជន៍ផ្ទាល់ខ្លួន បាទចេះការគ្រប់គ្រងតាមបែបបុរាណគេហៅថាការគ្រប់គ្រងតាមបែបការិយាធិបតៃតាមបែបបុរាណហ្នឹងគឺរដ្ឋបាលសាធារណៈតាមបែបបុរាណជាការគ្រប់គ្រងបែបការិយាធិបតៃដែលមន្ត្រីដែលនៅធ្វើការហ្នឹងឆ្លៀតយកអំណាចដែលរដ្ឋបានផ្ដល់ឲ្យទៅធ្វើកិច្ចការងារឬក៏បំរើប្រយោជន៍ផ្ទាល់ខ្លួនបាទឧទាហរណ៍ដូចជាប្រមូលពន្ធការគៀបសង្កត់ទៅលើប្រជាពលរដ្ឋស្រុកត្រង់ហ្នឹងជាតាម បាទយើងកលើកមកមើលរដ្ឋបាលសាធារណៈបែបថ្មីវិញម្ដងអញ្ចឹងរដ្ឋបាលសាធារណៈបែបថ្មីគឺជាការផ្លាស់ប្ដូរពីការរិយាធិបតេយ្យបែបទ្រត្រាមកពីមកជាការរិយាធិបតេយ្យគ្រប់គ្រងដែលឆ្លើយតបនិងតម្រូវការរបស់ប្រជាពលរដ្ឋសូមជួយចុច subscribe និងចូលជា channel ដើម្បីទទួលព័ត៌មានជាជានិច្ចបាទនិយាយទៅថារដ្ឋបាលសាធារណៈបែបថ្មីនេះគឺអត់ដូចមុនទៀតទេ គេផ្លាស់បដូរផ្លាស់បដូរពីអ្វីដែលមន្ត្រីយកទៅធ្វើកិច្ចគ្រប់គ្រងនេះឲ្យទៅជាបម្រើបម្រើរីវិញផ្លាស់បដូរពីអ្វីដែលធ្វើតាមតាចិត្តណាឬក៏កម្រិតនៃការផ្ដល់សេវាសាធារណៈដែលមានភាពយឺតយ៉ាវណាទៅជាការងារដែលផ្ដល់សេវាឲ្យពាជីវរដ្ឋបានរហ័សតាន់ពេលពាជីវរដ្ឋអាចមានភាពងាយស្រួលក្នុងការទទួលសេវានោះទៅវិញ ជាងមូលហេតុដែលអាជាងធ្វើអការកម្ដែងទ្រង់រដ្ឋបាលសាធារណៈបែបថ្មីយើងមើលទីមួយគឺកាត់បន្ថយនៅរបៀបធ្វើការដ៏ស្មុកស្មាញចាការពីអាករបបសាធារណៈរដ្ឋបាលសាធារណៈបែបបុរាណគឺការធ្វើការងារបែបស្មុកស្មាញធ្វើអីតិចអាងឯកសារណាបាទចង់ដោះស្រាយបញ្ហាត្រូវទៅបើកມືគម្ពីមើលគ្រឿងបួនមើលឯកសារសិនណាឧទាហរណ៍ដូចជាការគ្រប់គ្រងប្រព័ន្ធប្រព័ន្ធអធិរិយាសាស្ត្រមួយ បាទឯកសារចងក្រងថាត្រូវជីកត្រូវគិតទៅលើមាត្រាធានយ៉ាងម៉េចយ៉ាងម៉េចគឺយកអ្វីដែលមានឲ្យនៅក្នុងឯកសារហ្នឹងយកមកអនុវត្តតាមដោយអត់មើលពីស្ថានភាពជាក់ស្ដែងនៅក្នុងពេលបច្ចុប្បន្នទេបាទហើយមួយវិញទៀតរបៀបនៃការធ្វើការត្រូវបញ្ជូនដើម្បីឲ្យថ្នាក់លើត្រួតពិនិត្យជាប្រចាំណាមែនថ្នាក់លើត្រួតពិនិត្យជាប្រចាំអញ្ចឹងការគ្រប់គ្រងបែបរដ្ឋបាលក្នុងសម័យថ្មីនេះ គឺគេកាត់បន្ថយអាការធ្វើការងារបែបស្មុកស្មាញជាងនេះទី2ចាត់ទុកប្រយោជន៍សាធារណៈជាធំណាមានន័យថាគេលែងឲ្យគិតលើប្រយោជន៍បុគ្គលទីណាណាគេលែងទុកឱកាសចំពោះបុគ្គលដែលគិតប្រយោជន៍ខ្លួនឯងគិតប្រយោជន៍ប៉ាពួកគេនឹងផ្លាស់បដូរឬក៏ដកចោលណាឲ្យងាកមកបំរើប្រហោប្រយោជន៍សាធារណៈឬក៏បំរើប្រយោជន៍ឲ្យប្រជាពលរដ្ឋនឹងជាធំទៅវិញបាទលែងថ្លាយទៅជាអ្នកគ្រប់គ្រងរីះទៀតហើយខ្លាយខ្លួនទៅជាអ្នកបំរើរីះទៅវិញ ទី3ផ្ដល់សិទ្ធដល់អ្នកធ្វើការដើម្បីឲ្យគេមានលទ្ធភាពបំពេញការងារណាផ្ដល់សិទ្ធឲ្យអ្នកធ្វើការដើម្បីឲ្យគេមានលទ្ធភាពក្នុងការបំពេញការងារកុំអាងអីបន្តិចប្រើសិទ្ធរបស់ខ្លួនឯងដើម្បីគៀបសង្កត់មកត្រឡប់ណាអញ្ចឹងរដ្ឋាភិបាលកម្ពុជាត្រូវផ្ដល់សិទ្ធឲ្យមន្ត្រីនៅមូលដ្ឋានធ្វើការងារដោយពេញដៃណាដោយពេញចិត្តខ្លួនឯងក្នុងការបំរើដល់ប្រជាពលរដ្ឋ ប <cin> <and true> yeah. so ាទរៀបចំគោលយោបាយសំស្្រោបដើម្បីឆ្លើយតបឲ្យទាន់ពេលវេលាចំពោះបញ្ហាដែលកើតមាននៅក្នុងមូលដ្ឋានបាទអញ្ចឹងគេផ្ដាល់សិតគេតម្លាក់សិតមកណាយើងមានសິດក្នុងការទទួលខុសត្រូវនិងស្វ័យអភិវឌ្ឍខ្លួនឯងនៅមូលដ្ឋានទី4កាត់បន្ថយការចំណាយដែលមិនចាំបាច់ក្នុងការងាររដ្ឋបាលអញ្ចឹងចំពោះផ្នែកណាដែលមិនចាំបាច់ក្នុងការងាររដ្ឋបាលគឺត្រូវតែកាត់បន្ថយចោលណាត្រូវតែកាត់បន្ថយយើងធ្វើយ៉ាងណាសន្សំសន្ចាយធ ab ិការបស់រដ្ឋ បាទចិះគ្លំសាមេរៀនរបស់រដ្ឋបាលសាធារណៈបាទលោកគ្រូបានចែកចែងជា2ពីវគ្គណាពីភាកបាទដែលភាក1យើងនឹងបញ្ចប់ត្រឹមប៉ុណ្ណេះហើយនឹងមានភាក2បន្តទៀតអញ្ចឹងគ្រូសង្ឃឹមថាបងប្អូននឹងតាមដានយិចិត្តទុកដាក់ក្នុងការសិក្សាទៅលើភាក2ជាបន្តទៀតហើយក៏សូមអរគុណនិងជូនពរឲ្យបងប្អូនជោគជ័យក្នុងការសិក្សាទាំងអស់គ្នាផងដែរ